ចំណូលពន្ធជាង7លានដុល្លារអាមេរិកទទួលបានពីរថយន្តអត់ពន្ធជ្រក់ក្រោមផ្លាកលេខផ្សេងផ្សេងទាំងចង្កូតឆ្វេងនិងស្ដាំប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិកកិត្តិកម្មថ្ងៃទី26ខែតុលាឆ្នាំ2021រថយន្តអត់ពន្ធជ្រកក្រោមផ្លាកលេខផ្សេងផ្សេងទាំងចង្កូតឆ្វេងនិងស្ដាំចំនួន542គ្រឿងហើយបានចូលមកបង់ពន្ធនិងប្រាក់កក់ដោយទទួលចំណូលពន្ធជាង7លានដុល្លារអាមេរិកការលើកឡើងនេះឯកឧត្តមគុណញឹមរដ្ឋមន្ត្រីប្រតិភូអមនយោរដ្ឋមន្ត្រីនិងជាអគ្គនាយកនៃអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានធ្វើឡើងនៅក្នុងសន្និសីទសាព័ត៌មានតាមប្រព័ន្ធវីដេអូស្ដីពីការអនុវត្តវិធានការប្រមូលពន្ធលើយានយន្តគ្មានពន្ធនិងអាករនាំចូលតាមស្មារតីសេចក្តីជូនដំណឹងលេខ482សជនអធរចុះថ្ងៃទី2ខែកញ្ញាឆ្នាំ2021របស់ស្ដីទីគណៈរដ្ឋមន្ត្រីឯកឧត្តមញឹមគុណបានបន្ថែមថាក្នុងចំណោម542គ្រឿងដែលបានចូលទៅកាន់បងពុននោះមាន352គ្រឿងជាប្រភេទចង្កូតឆ្វេងស្មើនឹងទឹកប្រាក់5លានចុច8លានដុល្លារស្មើនឹងទឹកប្រាក់5លាន8សែនដុល្លារនិងរថយន្តចង្កូតស្ដាំចំនួន190គ្រឿងដែលបានយកប្រាក់ទៅកក់ស្មើនឹងទឹកប្រាក់ជាង1លានដុល្លារអាមេរិកតាមការបញ្ជាក់ពីឯកឧត្តមគុណញឹមបច្ចុប្បន្នមានយានយន្តគ្មានពន្ធនិងអាករនាំចូលជ្រក់ក្រោមផ្លាកលេខផ្សេងៗមានប្រមាណ10000គ្រឿងនៅទូទាំងប្រទេសកាលពីពេលមុនការនាំចូលរថយន្តគ្មានពន្ធនិងអាករនាំចូលតាមច្រកលបៀងមានប្រមាណ10គ្រឿងក្នុងមួយថ្ងៃប៉ុន្តែក្រោយមានចំណាត់ការនិងវិធានការតឹងរ៉ឹងបច្ចុប្បន្នការលួចនាំចូលមិនមានតទៅទៀតនោះទេយោងតាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាចេញផ្សាយកាលពីខែកញ្ញាកន្លងទៅបានបញ្ជាក់ថាដើម្បីជាការលើកទឹកចិត្តឲ្យម្ចាស់យានយន្តចូលខ្លួនមកបំពេញអត្តពកិច្ចនិងអាករឲ្យបានទាន់ពេលវេលាម្ចាស់យានយន្តនឹងទទួលបានការអនុគ្រោះបន្ធូរបន្ថយពន្ធចំនួន 10% នៃទឹកប្រាក់ពន្ធអាករសរុបដែលត្រូវបង់ការបន្ធូរបន្ថយនេះមានអសារអ្នកវិទ្យាអនុវត្តត្រឹមថ្ងៃទី30មួយខែធ្នូឆ្នាំ2021នេះនឹងមិនគ្រប់ដណ្ដប់លើយានយន្តមានឆ្នាំផលិតឆ្នាំ2021ឡើយចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2022រហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2022ដែលជាថ្ងៃអសារណូវ៉ាចុងក្រោយនៃការអនុវត្តឲ្យចូលខ្លួនមកបង់ពន្ធម្ចាស់យានយន្តត្រូវបំពេញអត្តបកិច្ចពន្ធនិងអាករពេញលេញឲ្យគ្មានការអនុគ្រោះបន្ធូរបន្ថយពន្ធឡើយចំពោះរថយន្តចង្កូតឆ្នាំម្ចាស់រថយន្តត្រូវអកតម្កល់ប្រាក់កក់ស្មើនឹងប្រាក់ពន្ធនិងអាករសរុបដក 10% នឹងត្រូវដករថយន្តទៅកែចង្កូតពីស្ដាំទៅឆ្វេងឲ្យបានរួចរាល់យ៉ាងយូរបំផុតត្រឹមថ្ងៃទី30ខែមិថុនាឆ្នាំ2022បន្ទាប់ពីបដូរចង្កូតរួចម្ចាស់រថយន្តអាចទទួលបង្កាន់ដៃពន្ធនិងលាបាត់រថយន្តពីមន្ត្រីគយក្រុមហ៊ុន OS Rival Marketing Cambodia សម្ភ័រសុខភាពឧត្តមភាពគ្រីមវ៉ាមិក3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ